បាទជាបឋមខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះធារាអនុធារៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពបងប្អូនជនរួមជាតិជាទីគោរពនិងជាទីមេត្រីបាទនៅក្នុងពេលនេះខ្ញុំបាទសូមអនុញ្ញាតយកពេលវេលាមករំខានដល់លោកលោកស្រីបាទដែលទំនេរពីការងារបាទហើយធ្វើការស្វែងយល់ខ្លះខ្លះអំពីប្រវត្តិសាស្ត្ររបស់យើងបាទនេះគឺជារូបចម្លាក់មួយផ្ទាំងបាទដែលស្ថិតនៅក្នុងគេហដ្ឋានរបស់ខ្ញុំផ្ទាល់ដែលស្ថិតនៅក្នុងទឹកដីខេត្តសៀមរាបហើយក៏ជាស្នាដៃផ្ទាល់របស់ខ្ញុំដែលខ្ញុំបានរចនាអស់រយៈពេលប្រមាណជាជិត1ខែបាទហើយរូបចម្លាក់នេះគឺលោកលោកស្រីអាចនឹងឃើញអំពីពិធីបាទនៃព្រះរាជគ្រូបាទនិងព្រះមហាក្សត្រដែលទ្រង់លើកដៃប្រណម្យបាទអញ្ជលីសំពះបាទហើយនឹងព្រះរាជគ្រូគឺកំពុងតែយកខ្ចងសាំងដាក់ទឹកហើយគឺស្រោចទឹកនឹងគឺនៅពីលើសិវលិង្គដែលជាគ្រឿងសក្ការៈបូជាដ៏ពិសិដ្ឋរបស់ផ្នែកព្រហ្មញ្ញសាសនាបាទសូមជម្រាបផងដែរថាព្រហ្មញ្ញសាសនាគឺជាសាសនាមួយដែលត្រូវបាននាំចូលមកពីប្រទេសឥណ្ឌាបាទតាំងតែពីសតវត្សទី1នៃគ្រិស្តសករាជតាមរយៈព្រាហ្មណ៍មួយអង្គដែលមានព្រះនាមថាកោដញ្ញឬក៏ប្របាទកោដិញឬក៏យើងហៅថាព្រះថោងបាទដែលមានជាប់ឈ្មោះនៅក្នុងប្រវត្តិសាស្ត្ររបស់យើងហើយម្យ៉ាងវិញទៀតយើងក៏អាចហៅបានថាជាអិសីកម្ពុស្វាយំភវៈនោះបាទចឹងទេចំពោះព្រហ្មញ្ញសាសនាគឺជាសាសនាដ៏ធំហើយនឹងជាសាសនាមួយដែលនៅក្នុងមុនសម័យមហានគរគឺក៏ត្រូវបានខ្មែរយើងគឺមានការគោរពបាទឲ្យតម្លៃយ៉ាងខ្ពង់ខ្ពស់ដោយបុព្វហេតុនៃព្រហ្មញ្ញសាសនានេះហើយដែលយើងសង្កេតឃើញថាធ្វើឲ្យមានការកសាងនៅប្រាសាទរាប់ពាន់កន្លែងទូទាំងប្រទេសមានន័យថាសិវលិង្គនិងយោនីឬក៏ស្នានត្រូនីនេះគឺជានិមិត្តរូបតំណាងឲ្យមេបាឬក៏តំណាងឲ្យបុរសនិងស្ត្រីបាទចឹងទេមានន័យថានៅលើពិភពលោកទាំងមូលនេះយើងសង្កេតឃើញបុរសនិងស្ត្រីបាទតែងនៅតែជាគូជាមួយគ្នាឬក៏ដូចជាទឹកនិងដីតែងនៅជាគូជាមួយគ្នាយើងមិនអាចបាត់មួយណាឬក៏មានមួយណាបានទេបើសិនជាយើងអត់បុរសបាទមានតែស្ត្រីដូច្នេះជីវិតនៅក្នុងលោកនេះគឺប្រកបជាមិនអាចកើតទៅបានទេបាទហេតុនេះហើយមានន័យថាបុរសនិងស្ត្រីនេះគឺចង់សំដៅទៅលើមនុស្សដែលជាភេទប្រុសនិងភេទស្ត្រីបើសិនជាសំដៅទៅលើសត្វបាទគឺសត្វញីសត្វឈ្មោលបើសិនជាគ្មានតួឈ្មោលមានតែញីទេនោះគឺមិនល្អទេអញ្ចឹងទេផែនដីយើងបើសិនជាយើងមានតែដីហើយយើងខ្វះទឹកបាទលោកលោកស្រីជនរួមជាតិទាំងអស់បាទមនុស្សម្នានៅក្នុងសកលលោកទាំងអម្បាលម៉ានឹងមិនអាចមានជីវិតបានទេយ៉ាងណាមិញដូចជានៅលើភពបាទព្រះអង្គាឬក៏ភពសៅដែលយើងស្គាល់ឃើញមានតែដុំផ្កាយដ៏ធំធំដែលមានបរិយាកាសមិនសមស្របតម្រូវឲ្យជីវិតគ្រប់ជីវិតនឹងគឺមិនអាចកើតមានឡើងលើភពទាំងអស់នោះបានទេហេតុនេះហើយមានន័យថាផែនដីយើងគឺត្រូវបានទទួលយកនៅរិញវិសាលភាពនៃទឹកបានន័យថាមានទឹកមានផែនមានដីហើយបង្កធ្វើឲ្យជីវិតសត្វលោកនេះគឺកើតរីកដុះដាលបាទធំធាត់មកអស់រាប់អាយុកាលអស់រាប់ពាន់លានឆ្នាំកន្លងមកហើយបាទចឹងទេមានន័យថាសិវលិង្គដែលលោកលោកស្រីឃើញចម្លាក់ដែលខ្ញុំបាទបានឆ្លាក់នេះគឺជានិមិត្តរូបរវាងទឹកដីហើយក៏រវាងបុរសនិងស្ត្រីដែលត្រូវបានចម្រោះចេញឬក៏ចម្រាញ់ចេញពីផ្នែកព្រហ្មញ្ញសាសនាហើយអ្នកដែលគោរពព្រហ្មញ្ញសាសនានឹងគឺមានការគោរពណាស់បាទទៅលើសិវលិង្គនិងយោនីនេះបាទចឹងទេនៅក្នុងឱកាសនេះគឺខ្ញុំបាទចង់នាំលោកស្រីបាទរំខាននៅពេលវេលាដ៏មានតម្លៃរបស់លោកអ្នកបាទក្នុងការធ្វើដំណើរក៏ដូចជាក្នុងការប្រកបមុខរបរបាទទទួលទានគឺយើងរំខានចង់ឲ្យលោកអ្នកឆ្លៀតឱកាសដើម្បីនឹងសិក្សាស៊ីជម្រៅអំពីពិធីនេះខ្លះៗបាទហើយជាពិសេសគឺអំពីចម្លាក់នេះសួរថាតើខ្ញុំឆ្លាក់ដើម្បីអ្វីបាទចឹងទេនេះគឺជាទិដ្ឋភាពនៃចម្លាក់ដែលខ្ញុំបាទឆ្លាក់ជាប់នឹងរបងផ្ទះរបស់ខ្ញុំផ្នែកខាងក្នុង
បើសិនជាលោកស្រីធ្វើដំណើរមកកាន់ទឹកដីខេត្តសៀមរាបបាទលោកអ្នកប្រកាសជានឹងបានឃើញនៅគេហដ្ឋានមួយដែលខ្ញុំបានរៀបចំដោយខ្លួនឯងផ្ទាល់ហើយតាមជញ្ជាំងប្រាសាទអស់តាមជញ្ជាំងផ្ទះហ្នឹងជញ្ជាំងរបងផ្ទះហ្នឹងគឺមានរចនានៅរូបចម្លាក់ផ្សេងផ្សេងជាច្រើនបាទដែលខ្ញុំបានធ្វើអំពីស៊ីម៉ង់បាទចឹងទេព្រឹត្តិការណ៍ចឹងទេចម្លាក់នេះគឺខ្ញុំបានចង់សម្ដៅទៅលើព្រះបាទជ័យវរ្ម័នទី2ដែលព្រះអង្គបានក្រុងរាជសម្បត្តិនៅក្នុងចន្លោះគ្រិស្តសករាជ802ដល់850បាទអញ្ចឹងទេនៅក្នុងកាលនោះគឺមានការរៀបចំនៅពិធីអភិសេកឡើងក្រុងរាជសម្បត្តិរបស់ព្រះបាទជ័យវរ្ម័នទី2បាទហើយព្រះបាទជ័យវរ្ម័នទី2នេះគឺជាព្រះមហាក្សត្រមួយដែលខ្ញុំបានធ្វើការផ្សាយបន្តផ្ទាល់កាលពីរាត្រីថ្ងៃទី24បាទថាព្រះអង្គគឺជាអង្គក្សត្រដែលបានបង្រួបបង្រួមសាសនាជាតិបាទរវាងការបែកបាក់រវាងចិនឡាទឹកចិនឡាគោកបាទនេះគឺតាមឯកសារមួយចំនួនដែលខ្ញុំបានអានគឺបង្ហាញឲ្យឃើញថាដូច្នោះបាទអញ្ចឹងទេបាទន័យថារូបចម្លាក់ដែលខ្ញុំឆ្លាក់ជារូបក្រពើបាទនៅខាងស្ដាំដៃដែលយើងមើលពីខាងមុខទូរស័ព្ទទៅយើងឃើញនៅស្ដាំដៃយើងហើយរូបក្រពើគឺជានិមិត្តរូបតំណាងឲ្យសត្វដែលរស់នៅក្នុងទឹកបាទអញ្ចឹងទេមានន័យថាតំណាងឲ្យចិនឡាទឹកភាពជាអ្នកខ្លាំងក្លានៅផ្នែកខាងចិនឡាទឹកបាទហើយនៅខាងឆ្វេងដៃយើងឃើញមានបាទព្រះរាជគ្រូដែរគឺទ្រង់អង្គុយទ្រដោយក្អមដែលត្រូវបានដូចថាព្រះរាជគ្រូមួយអង្គទៅស្រោចទឹកពីលើនោះមកបាទហើយក៏មានជារូបដំរីរូបអីហ្នឹងគឺតំណាងឲ្យផ្នែកគោកមានន័យថាផ្នែកគោកនិងផ្នែកទឹកហ្នឹងគឺត្រូវបានមករួបរวมគ្នាជាធ្លុងមួយបាទបង្ហាញអំពីភាពមិនបែកបាក់គ្នារវាងចិនឡាទឹកនិងចិនឡាគោកឲ្យមកជារដ្ឋតែមួយក្រោមព្រះរាជកិច្ចដឹកនាំដ៏ថ្លៃថ្លាវិសេសវិសាលរបស់ព្រះបាទជ័យវរ្ម័នទី2បាទនៅក្នុងចន្លោះគ្រិស្តសករាជ802ដល់850បាទអញ្ចឹងទេនៅក្នុងឱកាសនេះខ្ញុំបាទសូមអនុញ្ញាតដើម្បីនឹងលើកយកនៅប្រវត្តិខ្លះៗដែលបានចែងនៅក្នុងឯកសាររបស់លោកច័ន្ទភក្តីយកមកធ្វើការបង្ហាញជូនដល់លោកលោកស្រីបាទដើម្បីយើងស្វែងយល់ទាំងអស់គ្នាអំពីទិដ្ឋភាពនៃព្រឹត្តិការណ៍ដែលកើតឡើងនៅក្នុងឆ្នាំ802បាទនៅពេលដែលព្រះអង្គព្រះបាទជ័យវរ្ម័នទី2ទ្រង់បានជ្រើសរើសយកភ្នំគូលែនធ្វើជារាជធានីមហេន្ទ្របរពតនោះបាទចឹងទេមេតពេលនេះគឺតាមរយៈនៃរូបចម្លាក់នេះគឺញ៉ាំងធ្វើឲ្យយើងនឹកដល់ទៅលើព្រឹត្តិការណ៍ដែលត្រូវបានកើតឡើងនៅលើខ្នងភ្នំគូលែនដែលព្រះបាទជ័យវរ្ម័នទី2ទ្រង់បានយកមកធ្វើជារាជធានីបាទចឹងទេថ្លោឆ្លងតាមឯកសារប្រវត្តិសាស្ត្រនិងបុរាណវត្ថុមួយចំនួនជាភស្តុតាងគឺភ្នំគូលែនគឺជារាជធានីបុរាណរបស់ព្រះរាជាណាចក្រកម្ពុជាដែលមានឈ្មោះពិតប្រកបជាភាសាសំស្ក្រឹតថាមហេន្ទ្របរពតបាទខ្ញុំបាទជម្រាបកាលពីរាត្រីយប់ថ្ងៃទី24ថាមហេន្ទ្រៈប្រែថាសេវៈហើយបរពតនឹងគឺប្រែថាភ្នំបាទមានន័យថាជាភ្នំដែលគ្រប់គ្រងដោយព្រះសេវៈអញ្ចឹងភ្នំគូលែនគឺជានិមិត្តរូបភ្នំព្រះមេរុបាទដែលមានកំពូលរួមទាំងអស់109កំពូលហើយកំពូលដែលខ្ពស់ជាងគេឈ្មោះថាកំពូលកៃលាសដែលជាទីឋានរបស់ព្រះសេវៈនិងព្រះនាងឧមាវតីម្យ៉ាងវិញទៀតភ្នំគូលែនគឺជានិមិត្តរូបនៃភ្នំហហិមាឡ័យដែលមានដងទន្លេស័ក្តិសិទ្ធិគឺផុសចេញពីទីនោះគឺទន្លេគង្គាបើសិនជាយើងនិយាយអំពីភ្នំគូលែនដែលស្ថិតនៅក្នុងទឹកដីខេត្តសៀមរាបគឺជាឈ្មោះដែលប្រជាជននៅក្នុងតំបន់នេះគឺបានមូលមតិគ្នាហៅព្រោះតាំងពីបុរាណកាលមកទល់សព្វថ្ងៃនេះគឺខ្នងភ្នំនេះគឺសម្បូរដើមគូលែនហេតុអ្វីបានជាព្រះរាជាខ្មែរនៅក្នុងសម័យអរិយធម៌បានបង្កើតនៅរាជធានីនៅលើខ្នងភ្នំគូលែននេះគឺជាសំណួរមួយដែលយើងគួរសួរបាទអញ្ចឹងព្រឹត្តិការណ៍នោះគឺបានកើតឡើងនៅក្នុងឆ្នាំ802ពោលគឺចាប់ពីឆ្នាំដែលព្រះបាទជ័យវរ្ម័នទី2ឡើងគ្រងរាជសម្បត្តិនិងត្រឹមតែមិនត្រឹមតែអ្នកស្រាវជ្រាវតែប៉ុណ្្នឹងទេគឺដែលយល់ថាខ្មែរខ្លួនឯងដែលរស់នៅសតវត្សទី9ទី10ទី11គឺចងចាំនៅព្រឹត្តិការណ៍នេះនៅក្នុងស្មារតីយ៉ាងខ្ជាប់ខ្ជួនអំឡុង3សតវត្សនោះគឺមានសិលាចារឹកជាច្រើនដែលបានពោលពីការឡើងសោយរាជ្យនៃព្រះបាទជ័យវរ្ម័នទី2ក្នុងន័យថាជាយុគថ្មីមួយដែលចាប់បដិសន្ធិឡើងបើពោលឲ្យបានច្បាស់ជាងនេះទៀតគឺខ្មែរបុរាណយល់ថា
ចាប់ពីរាជនោះមកអរិយធម៌ថ្មីគឺត្រូវបានចាប់កំណើតឡើងព្រមទាំងបានមានការរីកចម្រើនដុះដាលដើមហេតុដំបូងទាំងអម្បាលម៉ានេះគឺអាចនឹងយកមកបង្ហាញជូនដល់លោកស្រីដោយសង្ខេបពីព្រោះថាដោយសារពេលវេលារបស់លោកអ្នកគឺពុំសូវមានបាទដូច្នេះគឺខ្ញុំបាទនឹងពោលសង្ខេបបាទហើយក៏មិនសូវជាខុសគ្នាប៉ុន្មានពីរាត្រីថ្ងៃទី24កន្លងមកនោះបាទអញ្ចឹងសេចក្តីសង្ខេបនេះខ្ញុំបាទចង់ជម្រាបថាសិលាចារឹកដែលគេរកឃើញនៅក្នុងស្តុកកក់ធំបាទនៅស្តុកកក់ធំគឺសពថ្ងៃគឺនៅព្រំដែនរវាងប្រទេសខ្មែរយើងនិងប្រទេសថៃបាទអញ្ចឹងទេប្រាសាទនឹងគឺបានកសាងឡើងមកហើយក៏មានចម្លាក់បាទគឺនិយាយថានៅក្នុងចុងសតវត្សទី8បាទចុងសតវត្សទី8គឺជិតសតវត្សទី9ហើយគឺព្រះបាទជ័យវរ្ម័នទី2គឺបានយាងមកបង្ហាបាទបង្ក្រាបនៅការបះបោរហើយក៏មានការបង្រួបបង្រួមបន្តិចម្ដងបន្តិចម្ដងនៅក្រុមមនុស្សព្រមទាំងទឹកដីខ្មែរដែលបែកខ្ញែកคล้ายជាបពពួកបាទហើយឲ្យមកមានការរួមស្រុះស្រួលមួយមតិគ្នាជាថ្មីឡើងវិញអញ្ចឹងក្រោយពីការសម្រេចនៃការបង្រួបបង្រួមនោះភ្លាមគឺព្រះបាទជ័យមន្តទី2គឺព្រះអង្គបានកសាងរាជធានីដំបូងនៅឯបន្ទាយព្រៃនគរបាទហើយបន្ទាយព្រៃនគរនេះគឺស្ថិតនៅក្នុងខេត្តកំពង់ចាមដែលរាជធានីនៅទីនោះគឺមានឈ្មោះថារាជធានីអិន្ទ្របុរៈបាទមានន័យថាជារាជធានីរបស់ព្រះឥន្ទ្របន្ទាប់មកព្រះបាទជ័យមន្តទី2គឺទ្រង់យាងបាទមកកាន់ខេត្តសៀមរាបហើយក៏បានកសាងរាជធានីទី2ដែលរាជធានីទី2នេះគឺមានឈ្មោះថាកុតិស្វរៈមានន័យថាជាភូមិឋានរបស់ព្រះសិវៈដែលមានទីតាំងនៅត្រង់ប្រាសាទបន្ទាយក្តីបាទហើយរាជធានីទី3គឺមានឈ្មោះថាហរិហរាល័យបាទនេះគឺទី3កាលពីរាត្រីថ្ងៃទី24ខ្ញុំបាទច្រឡំហើយខ្ញុំបាទលើកទៅរាជធានីនៅអតយមុនបច្ចុប្បន្នជាការប៉ុតទៅរាជធានីទី3នេះគឺឈ្មោះថារាជធានីហរិហរាល័យដែលមានន័យថាជារាជធានីរបស់ព្រះហរិបាទគឺសម្ដៅទៅលើវិស្ណុហើយនិងព្រះហរៈគឺសម្ដៅទៅលើព្រះសិវៈដែលសពថ្ងៃនេះគឺស្ថិតនៅក្នុងទឹកដីខេត្តសៀមរាបគឺខាងកើតសៀមរាបនៅក្នុងម្ដុំឃុំរលួសសពថ្ងៃបាទអញ្ចឹងនៅពេលដែលព្រះអង្គកសាងនៅរាជធានីទាំង3នេះមិនទាន់បានសពព្រះរាជហឫទ័យព្រះអង្គក៏បានកសាងនៅរាជធានីមួយទៀតបាទទី4គឺមានឈ្មោះថាអមរិន្ទ្របុរៈបាទអមរិន្ទ្របុរៈនឹងគឺមានន័យថាជារាជធានីរបស់ព្រះឥន្ទ្រដែលគ្រប់គ្រងដោយព្រះឥន្ទ្របាទគឺមានទីតាំងនៅម្ដុំប្រាសាទអកយមដែលស្ថិតនៅក្នុងទឹកដីខេត្តសៀមរាបផងដែរប៉ុន្តែនៅម្ដុំបារាយទឹកខ្លាឬក៏បារាយខាងលិចជាងក្រោយពេលដែលបានកសាងនៅរាជធានីទាំង4នេះហើយគឺព្រះអង្គគឺទ្រង់បានបញ្ជាឲ្យមានការកសាងនៅរាជធានីថ្មីមួយទៀតគឺនៅលើខ្នងភ្នំគូលែនបាទដែលខ្ញុំបាទជម្រាបពីខាងដើមមិញគឺមានឈ្មោះថាមហេន្ទ្របរពតបន្ទាប់មកព្រះបាទជ័យវរ្ម័នទី2ក៏ជាងឡើងលើខ្នងភ្នំគូលែនដែលคล้ายជារាជធានីនៅពេលនោះគឺដើម្បីប្រកាសជាអឡារិកថាកម្ពុជាគឺលែងចំណុះឲ្យជ្វាទៀតហើយអញ្ចឹងការប្រកាសនេះគឺធ្វើឡើងក៏អាស្រ័យទៅដោយការរៀបចំពិធីបូជាលិង្គបាទដែលលោកស្រីឃើញរូបចម្លាក់ដែលខ្ញុំបាទប្រើអារម្មណ៍ឆ្លាក់មកនេះបាទជាពិសេសគឺលិង្គមួយហ្នឹងគឺល្អណាស់បាទគឺមានព្រះជគ្រូព្រាហ្មណ៍2នាក់2អង្គដែលបានរៀបចំពិធីនេះថ្វាយដល់ព្រះបាទជ័យវរ្ម័នទី2គឺព្រាហ្មណ៍រាជគ្រូសេវៈកៃវលយៈនិងព្រះជគ្រូហរិញ្ញទៀមបាទជាងទេចាប់ពីពេលពិធីនៃការរៀបចំធ្វើនោះមកគឺពិធីនេះគឺត្រូវបានជាប់ជាទំនៀមរហូតតមកបាទជាងទេលឹងនេះបាទគឺជាលឹងមួយដែលមានលក្ខណៈដ៏ពិសិដ្ឋសម្រាប់រាជនិងសម្រាប់ប្រទេសដែលមានឈ្មោះហៅថាកំរងតែងជាកតតរាជបាទកំរងចេញកំឡោកំរងតែងជាកតតរាជនេះគឺមានន័យថាទេពនៃព្រះរាជាឬលទ្ធិទេវរាជអញ្ចឹងអំឡោះតទៅនៅពេលដែលរាជធានីផ្ទាល់បាទមានការផ្លាស់ប្ដូរទៅទីណាបើសិនជាយើងនិយាយទៅគឺថាលឹងនេះក៏ត្រូវបានយកទៅតាមជារៀងរហូតពិធីនេះគឺត្រូវបានរៀបចំនៅក្នុងប្រាសាទបាទនៅលើខ្នងភ្នំកូលែនផងដែរបើសិនជាលោកស្រីធ្វើដំណើរទៅកាន់លើខ្នងភ្នំកូលែននោះបាទលោកអ្នកនឹង
ឃើញមានប្រាសាទមួយដែលមានឈ្មោះថាប្រាសាទអារាមរោងចិនព្រះអារាមរោងចិនបាទដែលសពថ្ងៃនេះគឺនៅសល់រាងតម្រូឬក៏គ្រឹះខ្ពស់បាទហើយដំបូលតួប្រាសាទគឺមិនមានទេគឺមានតម្រូប៉ុន្តែនៅទីនោះគឺមានតម្រូយោនីស្នាមត្រូនីនេះគឺនៅសល់បាទដែលប្រាសាទនេះគឺជាប្រាសាទភ្នំដំបងបំផុតដែលត្រូវបានប្របាទជ័យវរ្ម័នទី2នឹងគឺទ្រង់បានកសាងឡើងអញ្ចឹងព្រះរាជសម្ដែងក្រោយក្រោយមកបាទព្រះជាក្រោយក្រោយមកទៀតក៏គោរពបូជាកម្រងតែងចកតតរាជនេះបាទជារៀងរហូតមានន័យថាចាប់ពីរាជការរបស់ប្របាទជ័យវរ្ម័នទី2មកលឹងឬក៏កម្រងតែងចកតតរាជនេះគឺត្រូវបានព្រះរាជានឹងគឺទ្រង់យកមកគោរពបាទជាហោហែបាទបានន័យថាជាដើមចមនៃអ្នកដែលបានផ្ដល់នៅគំនិតនៅផ្ដល់នៅសេចក្តីសុខផ្ដល់នៅបញ្ញាស្មារតីអីទាំងអស់ហ្នឹងគឺគោរពតមកពីពេលនោះមកអញ្ចឹងពេលដែលគោរពពិធីនៅលើក្នុងភ្នំកលេនៅឆ្នាំ802នោះគឺគេបានប្រកាសទៀតថាអំណះទៅមុខកម្ពុជាទាំងមូលមានស្ដេចតែមួយព្រះអង្គគត់ដែលជាស្ដេចចក្រពត្តិបាទអញ្ចឹងនៅលើក្នុងភ្នំកលេនប៉ែកខាងត្បូងនៃកម្ពុជាគេបានប្រទះឃើញនៅសាលាចារឹកមួយដែលបាននិយាយអំពីព្រះបាទជ័យវរ្ម័នទី2បានបញ្ជាឲ្យធ្វើនៅពិធីកល្យាណសិទ្ធិដែលនៅទីនេះគឺនៅក្នុងគោលបំណងដូចគ្នាទៅខាងដែលខ្ញុំបានពោលជម្រាបផងដែរគឺឲ្យខ្មែរបានរួចផុតអំពីកណ្ដាប់ដៃរបស់ជ្វាបាទអញ្ចឹងរឿងទាំងអស់នេះគឺយើងឃើញថាសកម្មភាពរបស់ព្រះបាទជ័យវរ្ម័នទី2បាទដែលព្រះអង្គបានគ្រប់គ្រងប្រទេសនឹងមកគឺធ្វើឲ្យកម្ពុជាគឺមានការរីកលូតលាស់ដុះដាលហើយកម្ពុជាក៏មិនស្ថិតនៅក្នុងចំណោះឲ្យជ្វាទៀតដែររីឯប្រហែលឆ្នាំកន្លងមកថ្មីថ្មីគឺនៅយើងបានដឹងហើយថានៅជិតក្រុងនគររាជសីមាបាទដែលនគររាជសីមានឹងគឺជាទឹកដីរបស់ខ្មែរយើងកាលពីអតីតកាលមកគឺនៅទីនោះគេបានប្រទះឃើញសិលាចារឹកមួយដែលនិយាយតាក់ទងទៅនឹងបញ្ហានៃការធ្វើពិធីរបស់ព្រះបាទជ័យវរ្ម័នទី2ផងដែរបាទអញ្ចឹងសិលាចារឹកនឹងគឺបានដឹងថាមានពិធីព្រះពុទ្ធសាសនាមហាយានដែលប្រព្រឹត្តលើក្នុងភ្នំអភយគិរីបាទដោយមានរូបបដិមាព្រះពោធិសត្វអវលោកិតេស្វរៈបាទចំនួន9អង្គជាប្រធានដើម្បីបួងសួងឲ្យកម្ពុជារួចអំពីក្រញាំដៃរបស់ជ្វាបាទនេះគឺនៅខាងនគររាជសីមាអញ្ចឹងសិលាចារឹកទាំង3ដែលមានប្រភពផ្សេងៗគ្នានេះបាទទាំងនៅប្រាសាទស្តុកកោះធំទាំងនៅបាភ្នំទាំងនៅឯនគររាជសីមាគឺថាគ្រប់គ្រាន់សមល្មមឲ្យយើងយល់ថាតាមព្រះរាជបញ្ជាផ្ទាល់ឬក្រមព្រះរាជព្រះបាទជ័យមន្តទី2គឺមានយុទ្ធនាការមួយដ៏ធំធេងពីពេញស្រុកខ្មែរដែលជាលក្ខណៈពិធីសាសនាខ្លះបែបប្រមាញ់សាសនាខ្លះហើយបែបព្រះពុទ្ធសាសនាខ្លះដើម្បីឲ្យស្រុកខ្មែរបានរំដោះខ្លួនផុតពីការត្រួតត្រារបស់ជ្វាចាប់តាំងពីរាជព្រះបាទជ័យវរ្ម័នទី2មកកម្ពុជាទាំងមូលក៏បានប្រមូលផ្ដុំគ្នាវិញហើយរាជធំឡើងធំទៅគឺក្រោមរាជអំណាចដ៏ពេញលេញតែមួយគត់បាទអញ្ចឹងនៅឯភ្នំកូលែននេះវិញបាទក៏មិនមែនជ្រើសរើសដោយចៃដន្យដែរប្រហែលជានៅក្នុងសតវត្សទី6និងដើមសតវត្សទី7មានកន្លែងសក្ការបូជាស្រាប់នៅទីនេះរួចទៅហើយពីព្រោះនៅលើក្នុងភ្នំកូលែនមានប្រាសាទព្រហ្មញ្ញសាសនាច្រើនណាស់ប្រាសាទខ្លះមានលំនាំតាក់ទងទៅនឹងសិល្បៈសម័យមុនអង្គរក្នុងអាណាចក្រចេនឡារាជការស្ដេចពីរព្រះអង្គគឺព្រះបាទភវវរ្ម័នទី1និងព្រះបាទមហេន្ទ្រវរ្ម័នយើងហៅថាព្រះបាទចិត្តសេននោះបាទអញ្ចឹងប្រវត្តិសាស្ត្រគឺបានបញ្ជាក់ថាព្រះបាទភវវរ្ម័នទី1បានប្រើនៅគ្រប់មធ្យោបាយធ្វើឲ្យអាណាចក្រហ្វូណុនបាទនិងចេនឡាคล้ายទៅជាប្រទេសមួយដែលមានឈ្មោះថាកម្ពុជាក្នុងកិច្ចការទាំងអស់នេះព្រះបាទចិត្តសេនដែលជាព្រះអនុជរបស់ព្រះអង្គគឺបានជួយជ្រោមជ្រែងយ៉ាងពេញទំហឹងព្រះបាទភវវរ្ម័នបានកសាងនៅរាជធានីឈ្មោះភវបុរៈបាទនៅត្រង់ម្ដុំអំពិលរលំក្នុងខេត្តកំពង់ធំព្រះអង្គបានកសាងប្រាសាទដែលមានប្លង់8ជ្រុងជាច្រើននៅសម្បូរព្រៃគុកប្រាសាទអាស្រមមហាឫសីថ្មបាសាល់គឺប្រហោងរៀងដូចជាចេតដីគឺមានសន្តានដូចជាប្រាសាទនៅប្រទេសឥណ្ឌាផងដែរគឺនៅក្នុងស្រុកមង្គលបរិយនៅភ្នំដាខេត្តតាកែវអញ្ចឹងមិនតែប៉ុណ្ណោះទេគឺព្រះអង្គបានកសាងប្រាសាទឥដ្ឋនៅហាន់ជ័យខេត្តកំពង់ចាម
និងបានបន្សល់ទុកសិលាចារឹកចុះកាលបរិច្ឆេទចុងសតវត្សទី6ទៀតអញ្ចឹងទេបើសិនជាយើងនិយាយអំពីភ្នំគូលែនក៏មានស្នាប្រហ័សរបស់ព្រះអង្គផងដែរក្រោយពេលដែលព្រះអង្គបានសោយទីវង្គតទៅព្រះអនុជព្រះអង្គគឺព្រះនាមចិត្តសេនឬក៏ព្រះបាទមហេន្ទ្រវរ្ម័នគឺបានឡើងគ្រងរាជសម្បត្តិហើយក៏បានបន្តស្នាប្រហ័សរបស់ព្រះបាទធវរ្ម័នទី1ឲ្យទឹកដីឯកភាពនិងមានស្ថិរភាពឡើងវិញព្រះអង្គក៏បានកសាងប្រាសាទជាច្រើននៅលើខ្នងភ្នំគូលែនដើម្បីឧទ្ទិសចំពោះព្រះសិវៈហើយក៏បានដាក់ឈ្មោះភ្នំនោះថាមហេន្ទ្របរពតគឺជាភ្នំរបស់ព្រះបាទមហេន្ទ្របរ្ម័នឯងពីព្រោះក្នុងចំណោមព្រះមហាក្សត្រសម័យមុនអង្គរសម័យអង្គរនិងសម័យក្រោយអង្គរគឺមានតែក្សត្រអង្គនេះទេដែលមានព្រះនាមថាមហេន្ទ្របរ្ម័ននោះបាទអញ្ចឹងម្យ៉ាងទៀតពាក្យថាមហេន្ទ្របរវត្តគឺជាប់ទាក់ទងទៅនឹងព្រះនាមរបស់ព្រះបាទមហេន្ទ្របរ្ម័នតែទោះបីជាយ៉ាងណាក៏ដោយគឺយើងត្រូវស្គាល់គឺព្រះបាទជ័យវរ្ម័នទី2ដែលបានធ្វើឲ្យភ្នំនេះមានកិត្តិនាមល្បីល្បាញស្ទើរតែអាចនិយាយបានថាជាប្រភពអត្តសញ្ញាណអង្គរទាំងមូលផងគឺមកទល់នឹងបច្ចុប្បន្ននេះគឺភ្នំគូលែនក៏នៅតែមានឈ្មោះល្បីរន្ទឺពេញទូទាំងប្រទេសនិងទាំងអនុភាពក្នុងវិស័យជំនឿគ្រប់បែបយ៉ាងមិនថាឡើយផ្នែករុក្ខរៈមិនថាឡើយខ្មោចព្រាយជំនឿប្រម៉ាញ់សាសនាក៏ដូចជាជំនឿទាក់ទងទៅនឹងទឹកឬក៏ទាក់ទងទៅនឹងធម្មជាតិអីផ្សេងផ្សេងមានន័យថាទាំងប្រពុទ្ធសាសនាផងក៏មានច្រើននៅលើក្នុងភ្នំគូលែនអញ្ចឹងព្រះបាទជ័យវរ្ម័នទី2នេះគឺព្រះអង្គបានទុកនៅស្នាប្រហ័សមួយចំនួនធំជាប្រាសាទនៅលើក្នុងភ្នំគូលែនបាទបើសិនជាលោកស្រីធ្វើដំណើរទៅលើក្នុងភ្នំគូលែនលោកអ្នកនឹងបានឃើញនៅប្រាសាទក្រហមប្រាសាទក្រហមនេះគឺការដែលខ្ញុំបានធ្វើដំណើរទៅម្ដងជា2ដង3-4ដងហើយគឺស្ថិតនៅក្នុងភូមិត្រង់ខ្លាខ្មុំបាទហើយប្រាសាទមួយទៀតគឺប្រាសាទរូបអរៈហើយនឹងមានប្រាសាទអ្នកតាបាទប្រាសាទត្រង់ខ្លាខ្មុំក៏មានដែរបាទហើយនឹងប្រាសាទថ្មដាប់ប្រាសាទគ្រឹះព្រះអារាមរោងចិនប្រាសាទកុកគីបាទជីកជាដើមបាទអញ្ចឹងទេយើងឃើញថាទិដ្ឋភាពនៃភ្នំគូលែនគឺបើសិនជាលោកអ្នកធ្វើដំណើរទៅកំសាន្តនៅទីនោះគឺលោកអ្នកអាចនឹងឃើញបាទនៅស្នាប្រហ័សរបស់ព្រះបាទជ័យវរ្ម័នទី2ផងហើយនឹងព្រះមហាក្សត្រអង្គមុនបាទដែលសម្ដៅទៅលើព្រះបាទជ័យមហេន្ទ្របរ្ម័នបាទទី1ផងដែរបាទអញ្ចឹងទេខ្ញុំបាទសូមសម្ដែងនូវការអរគុណបាទចំពោះលោកលោកស្រីដែលបានតាមដាននឹងទស្សនានៅការឡាយបន្តផ្ទាល់បាទចេញពីគាថារបស់ខ្ញុំបាទនេះបាទហើយយ៉ាងណាយ៉ាងណីគឺយើងនឹងជជែកគ្នាឬក៏សំណេះសំណាលគ្នានៅក្នុងរាត្រីថ្ងៃទី25នេះជាបន្តទៅទៀតហើយខ្ញុំបាទក៏នឹងខិតខំពុះពៀដើម្បីនឹងលើកយកនិងបង្កើតយកនៅទិដ្ឋភាពឬក៏ព្រឹត្តិការណ៍ទាក់ទងនឹងប្រវត្តិសាស្ត្រមកផ្សាយជូនដល់លោកលោកស្រីក៏ដូចជាបងប្អូនយុវជននិស្សិតដែលកំពុងតែក្រេបជញ្ជក់យកនៅវិជ្ជាដែលទាក់ទងនឹងប្រវត្តិសាស្ត្រហើយក៏ក្នុងរយៈកាលកន្លងមកយើងក៏ពុំសូវប្រទះឃើញមានអស់លោកណាមួយដែលលោកបានចាប់យកមុំនៃការផ្សព្វផ្សាយអំពីប្រវត្តិសាស្ត្រវប្បធម៌ទំនៀមទម្លាប់សិល្បៈមកផ្សាយដូច្នេះខ្ញុំបាទគឺចាត់ទុកថាជាអ្នកបានផ្ដួចផ្ដើមនៅក្នុងកិច្ចការផ្សព្វផ្សាយនេះសង្ឃឹមលើស្មារតីនៃការចូលរួមបាទពីសំណាក់អស់លោកនិមិត្តឧបការគុណក៏ដូចជាបងប្អូនយុវវ័យបាទក៏ដូចជាបងប្អូនខ្មែរយើងទាំងក្នុងនិងក្រៅប្រទេសបាទទោះបីជាយើងនៅឆ្ងាយបាទឬក៏ចិត្តយ៉ាងណាក៏ដោយគឺយើងតោងសិក្សាអំពីប្រវត្តិរបស់ខ្លួនយើងផ្ទាល់ដែលជាខ្មែរនោះបាទថាតើខ្មែរមានអ្វីខ្មែរមានការយល់ដឹងចេះជ្រៅជ្រះប៉ុណ្ណាហើយបានកសាងបង្កើតទុកនៅអ្វីសម្រាប់យើងទាំងអស់គ្នាដូច្នេះយើងត្រូវតែ ចូលរួមដើម្បីនឹងសិក្សាឲ្យដឹងច្បាស់អំពីប្រវត្តិដើមកំណើតនិងពូជពង្សសាវតារបស់យើងបាទអញ្ចឹងនៅក្នុងឱកាសនេះខ្ញុំបាទសូមអរគុណច្រើនណាស់ចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់លោកលោកស្រីក្នុងការតាមដាននៅការផ្សាយបន្តផ្ទាល់ចេញពីគេហដ្ឋានរបស់ខ្ញុំបាទផ្ទាល់បាទហើយនៅក្នុងរាត្រីថ្ងៃទី25នេះខ្ញុំបាទក៏នឹងមានប្រធានបទអ្វីផ្សេងៗទៀតដើម្បីនឹងលើកយកមកជម្រាបជូនដល់លោកលោកស្រីបាទក៏ប៉ុន្តែខ្ញុំបាទសូមខន្តីនិងអភ័យទោសទុកជាមុនបាទបើសិនជាមានការខកខានក្នុងការផ្សាយ
គឺអាចនឹងបណ្ដាលមកពីពេលវេលាមិនអំណោយផលឧទាហរណ៍ដូចជារឿងផ្គរភ្លៀងបាទដែលកើតឡើងដូច្នេះខ្ញុំមិនបានប្រើទូរស័ព្ទបាទហើយទី2អាចនឹងបណ្ដាលមកពីប្រព័ន្ធសេវាទូរស័ព្ទបាទពេលខ្លះគឺទូរស័ព្ទមានសេវាហើយពេលខ្លះគឺអត់មានទេបាទអញ្ចឹងហើយទី3គឺជួនពេលខ្លះគឺអាចបណ្ដាលមកពីបញ្ហានេះនោះដោយសារខ្ញុំរវល់បាទហើយមិនបានឆ្លៀតឱកាសទាន់ខ្ញុំបាទសូមខន្តីអភ័យទោសទុកជាមុនបាទសូមអភ័យទោសទុកជាមុនផងដែរសូមអរគុណច្រើនចំពោះការចំណាយពេលវេលាដ៏មានសារៈប្រយោជន៍របស់លោកលោកស្រីក្នុងការតាមដាននិងទស្សនាអំពីរូបចម្លាក់របស់ខ្ញុំបាទដែលខ្ញុំបាទបានឆ្លាក់ដោយផ្ទាល់ដៃផងហើយនឹងស្ដាប់អំពីការនិទានរឿងរ៉ាវប្រវត្តិសាស្ត្រនៃព្រះបាទជ័យវរ្ម័នទី2នេះផងដែរសម្រាប់ពេលនេះខ្ញុំបាទអរគុណសូមគោរពនិងសូមជម្រាបលា